ថ្ងៃទី12ជូនកូនទៅស្រុក13ឈានចូលទី13ម៉ោង4ម៉ោង3ខ្ញុំមកដល់ភ្នំពេញវិញពីអ្នកពួកម៉ាកមកដល់ផ្ទះកោះចំហទ្វារអញ្ចឹងចំហទាំងសងខាងអស់ពាក្យវិចារនោះម្ចាស់ផ្ទះនាមីម៉ាយចំកូន3នាក់ម្នាក់ឯងកូនមួយបើដល់កោកូននៅមួយទៀតរៀនប្រវាបងសាលាមកអត់សក់បាន1000 2000ឥឡូវចោលគាត់ផ្ទះមានម៉ូតូមួយគ្រឿងសម្រាប់ជូនកូនទៅរៀនតំតបងមលួសដាច់ទៀតឥឡូវហ្នឹងចោលគាត់យកតែបាត់ល្មមឥឡូវគិតផ្លូវណាឥឡូវពឹងអីគេពឹងអីគេទៀតមានអីពឹងទៀតភ្លេចខ្លួនមិនបានទាំងមួយថ្ងៃផងហ្នឹងចេញទៅម៉ោង1ម៉ោង2ថ្ងៃហ្នឹងមកវិញម៉ោង3យប់មកដល់ហ្នឹងគេគាស់យកបាត់អស់ពាក្យនិយាយហ្មង អាណិតអាណិតលើសពីអាណិតឲ្យខ្ញុំអស់ពាក្យវិចារមកដល់ទ្វារចំហសងខាងផ្ទះអញ្ចឹងអត់ដឹងនិយាយថាម៉េច គ្រាន់តែខ្ញុំរាល់ថ្ងៃនេះខ្ញុំជាស្រីមេម៉ាយហើយមានកូនបីនៅក្នុងបន្ទប់ទៀតហេតុអីគ្រាន់តែម៉ូតូមួយសោះហេតុអីក៏ចោលហ៊ានលើកដៃលួចម៉ូតូខ្ញុំទៅបានហើយខ្ញុំមិនមែនចាក់សោខ្ញុំទៅយូរទេខ្ញុំទៅជូនកូនទៅស្រុកហើយមកវិញចិត្តភ្លឺនេះជិតបាត់ម៉ូតូបាត់អីឥឡូវនេះខ្ញុំអត់មានសល់អីទៀតទេខ្ញុំសល់តែរបកខ្លួននេះ ឥឡូវវីដេអូនេះខ្ញុំសូមលើកម្រាមដៃ10ដល់បងបងសារព័ត៌មាននិងបងបងប៉ូលីសដែលនៅក្របខ័ណ្ឌនៅទីនេះនៅកវលនេះសូមមេត្តាជួយរកយុត្តិធម៌និងរកម៉ូតូឲ្យនាងខ្ញុំវិញផង សួរបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់អឺវីដេអូនេះខ្ញុំបានមកចេញនិយាយអំពីការដែលខ្ញុំបានបាត់ម៉ូតូអឺខ្ញុំបានបាត់ម៉ូតូនៅថ្ងៃទី12ខែ4 2025អឺថ្ងៃហ្នឹងគឺខ្ញុំម៉ោង1ថ្ងៃត្រង់ខ្ញុំបានជូនកូនខ្ញុំទៅស្រុកហើយខ្ញុំបានត្រឡប់មកវិញ នៅពេលម៉ោង3ជិតភ្លឺ ពេលដែលខ្ញុំមកដល់ផ្ទះគឺខ្ញុំឃើញថាអឺសោទ្វារផ្ទះខ្ញុំហ្នឹងគឺត្រូវបានចោលគាស់បាត់ទេបងចោលគាស់សោហើយយកសោហ្នឹងទៅបាត់ហើយម៉ូតូរបស់ខ្ញុំគឺខ្ញុំទុកនៅកន្លែងនេះខ្ញុំដាក់នៅហ្នឹងហើយខ្ញុំបានគ្របភួយនេះពីលើប៉ុន្តែវាបានយកម៉ូតូខ្ញុំទៅបាត់ឯបងអូនហើយអញ្ចឹងដែរក្នុងវីដេអូនេះនាងខ្ញុំមានអីច្រើនទេនាងខ្ញុំសូម សូមសំណូមពរឲ្យដល់បងបងដែលអ្នកលេងបណ្ដាញសង្គមទាំងអស់ជួយ share វីដេអូរបស់នាងខ្ញុំផងហើយជាពិសេសនោះគឺខ្ញុំសូមសំណូមពរដល់បងបងខាងប៉ុស្តិ៍ឬក៏ខាងប៉ូលីសដែលគាត់ពូកែខាងជំនាញអ្នកដែលលួចម៉ូតូនេះទៅពេលដែលខ្ញុំមកដល់ភ្លាមខ្ញុំបានទៅប្តឹងដល់មេប៉ុស្តិ៍ដែរប៉ុន្តែមេប៉ុស្តិ៍គាត់មិននៅកន្លែងអញ្ចឹងហើយនាងខ្ញុំមានតែថតវីដេអូនេះដើម្បី ឲ្យបងបងអ្នកលេងបណ្ដាញសង្គមសូមមេត្តាជួយដល់នាងខ្ញុំផងចាអរគុណ។